បាទមួយឈុតតម្លៃត្រឹមតែ60000រៀលប៉ុណ្ណោះពុកម៉ែបងប្អូនណាស្ដាប់ឲ្យទាន់បើសិនជាពុកម៉ែបងប្អូនយករហូតដល់មួយប្រអប់ធំនេះបាទមួយប្រអប់ធំនេះទម្ងន់5គីឡូ5គីឡូនេះគឺមានជីបែបនេះនៅក្នុងនោះ5គីឡូបងប្អូនណាអញ្ចឹងខាងយើងខ្ញុំថែមជូន2គីឡូទៀតបងប្អូននឹងទទួលបានរហូតដល់7គីឡូ7គីឡូជីបងប្អូនបាទហើយសម្រាប់បងប្អូនដែលមានតម្រូវការប្រើលើដំណាំស្រូវស្រូវរបស់ពុកម៉ែបងប្អូនតែងតែប្រើជីគ្រាប់អស់ច្រើនបាចជីគ្រាប់ទៅស្រូវយើងអត់សូវឡើងមានបញ្ហាក្រហមចុងស្លឹកបាទបាចជីអត់សូវស៊ីជីបងប្អូនណាបងប្អូនអាចប្រើជាមួយនឹងជីម្សៅនេះបានយកទៅលាយជាមួយនឹងជីគ្រាប់ក៏បានលាយទឹកបាញ់ក៏បានបាទហើយមិនត្រឹមតែប៉ុណ្ណឹងឯងគឺជួយកាត់បន្ថយការចំណាយទៅលើជីគ្រាប់បានរហូតដល់60ទៅ70%អត្ថប្រយោជន៍របស់ជីម្សៅសញ្ញានង្គ័លមាសបាទទី1ជំនួយទៅលើដងដើមឲ្យមានកម្លាំងចាក់ឫសបានជ្រៅបែកគុំបានច្រើនដើមឆ្លោះល្អស្លឹកខៀវបានយូរការពារបានទាំងរោគក្រាទឹកក្រាភ្លើងឲ្យស្លឹកឲ្យផ្លែនិងបញ្ហាស្ពាតគ្រាប់បងប្អូនគឺជួយបានច្រើនខ្លាំងមែនទែនអញ្ចឹងមិនមែនប្រើប្រាស់បានតែទៅលើដំណាំស្រូវទេបាទទៅលើដំឡូងមីដំណាំពោតដំណាំចន្ទីសម្រាប់ចន្ទីរបស់ពុកម៉ែបងប្អូនដែលប្រមូលផលរួចបាទចង់ដាក់ជំនួយដងដើមឲ្យមានកម្លាំងបងប្អូនអាចប្រើជាមួយនឹងជីម្សៅនេះបានយកទៅរោយដាក់តាមគោរួចជាការស្រេចឬក៏ពុកម៉ែបងប្អូនមានដំណាំច្រើនបងប្អូនអាចយកពីប្រអប់ធំនេះក៏បានដែរយកពីប្រអប់ធំនេះថែមជូន5គីឡូក្នុងមួយប្រអប់នេះមាន5គីឡូបងប្អូនណាទិញពីប្រអប់ថែមជូន5គីឡូបាទស្មើនឹង3ប្រអប់ឬក៏ពុកម៉ែបងប្អូនយក4ប្រអប់ក៏បានដែរបងប្អូនណាបាទបើយក4ប្រអប់បែបនេះខាងយើងខ្ញុំថែមជូន2ប្រអប់ទៀតបងប្អូនបាទនេះថែមជូន2ប្រអប់នេះចឹងបងប្អូននឹងទទួលបានរហូតដល់6ប្រអប់ធំតែម្ដងបងប្អូនណាចំណេញខ្លាំងមែនទែនហើយគិតតម្លៃបោះអុំជូនពុកម៉ែបងប្អូនបាទសម្រាប់បងប្អូនដែលមានដំណាំច្រើនអញ្ចឹងពុកម៉ែបងប្អូនណាដែលមានតម្រូវការប្រើលើដំណាំសូមតាក់ទងតាមលេខទូរស័ព្ទឬក៏chat ចូល page បាទសូមអរគុណ។